ម្ដាយក្មេងតូចសុកចិត្តចាញ់ពី8ទាំងយកព្រោះអត់លុយឲ្យពេទឯសំណងគេបោះឲ្យ2500ដុល្លាររួចគ្នាលោកផនផាឡាបានឲ្យដឹងនៅមុននេះបន្តិចថានារីជាម្ដាយក្មេងតូចតែបានជួបគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាលើស្ពានជ្រោយចង្វាគណៈដាច់ជីម៉ូតូឌុបកូនចាញ់ពីមន្ទិ8នៅជប់ចាសុកចិត្តចាញ់ពី8ទាំងជប់ ចាក់បារទូបីខ្លួននៅមានរបួសក្តោយដោយសារអត់លុយឲ្យពេទ្យបន្តលោកផុនផាឡាបានបន្តថាខ្ញុំបានមកជួបប្អូនស្រីដាយជាមដាយកូនតូចទាំងយប់ដែរដើម្បីដឹកប្អូនទៅពេទ្យសាជាថ្មីដើម្បីបន្តការព្យាបាលត្រឹមមួយយប់អស់670ដុល្លារងាកទៅកូនតូចមិនទាន់ដឹងខ្លួនហើយចាក់ថុខគ្រោះថ្នាក់នៅឡើយទេក្បាលគ្នាត្រូវបានបុកឡើងហើមពូទៅហើយ ញាតិទៅសំណងគេបោះឲ្យ2500ដុល្លាររួចគ្នាទាំងកូនតូចហើយនឹងមិត្តភក្តិរបស់ប្អូនស្រីទាំងពីរនាក់ចាមិនតាន់ដឹងខ្លួននឹងឆ្លងផុតគ្រោះថ្នាក់ផងខ្ញុំសូមសរសើរលោកប៉ូលីដោះស្រាយបានលឿនល្អណាស់គួររំលឹកផងដែលថាពេលទទួលដំណឹងថាកូនតូចដែលលោកធ្លាប់បានជួយចាមកជួបរឿងលើស្ពានបែបនោះលោកក៏បានបង្ហោះសារបង្ហាញពីក្តីអាណិតបំផុត ចាស់ដែលលោកបានសរសេររៀបរាប់ថាកូនអើយเติบតចេញពីពេតមិនទាន់បានប៉ុន្មានផងក៏លោកបងឡានបានបុកទាំងកំរោលកាលពីម៉ោង2រំលងអត្រីតជុំមិញនេះខ្ញុំជឿថាបងប្អូនខ្លះនៅចាំក្មេងតូចម្នាក់នេះបានចាស់ដែលបានឈឺហើយមិនមានលទ្ធភាពបញ្ជូនទៅព្យាបាលដែលចាស់ក្រោយមកខ្ញុំបានចុះទៅជួបកូនតូចដែលเติบតមានអាយុ មិនដាល់2ខែរូបនេះដោយផ្ដាល់តែម្ដងចាដើម្បីរៀបចំឲ្យគេទទួលបាននឹងការព្យាបាលដល់ត្រឹមត្រូវមួយចាតាំងតពីទទួលបាននឹងការព្យាបាលមកនោះក្មួយក៏មានភាពល្អប្រសើរឡើងវិញហើយទៅតើពេទ្យអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យកាលពីពេលថ្មីថ្មីនេះតើចាយដុនអីចាពេទ្យធ្វើដំណើរមកដល់ត្រឹមស្វៀនជ្រួយចង្វាក៏មានឡានលិចសេះចា សេរីទំនើបមួយគ្រឿងបានបុកម៉ូតូដែរក្មួយតូចទៅផ្ទះបានជីចាញ់ពីប៉ែនោះបណ្ដាលឲ្យរងរបួសចាងធន់ធ្ងរបំផុតមកតាមសភាពគឺអាចប្រឈមនឹងអាយុជីវិតផងដែរគ្រោះម្ដងហើយម្ដងទៀតកូនងាកទៅអ្នកដែលដឹកក្មួយប្រុសចាគឺគេជាម្ដាយបង្កើតរបស់ចាក្មួយតូចហើយចា រួមទាំងបុរាណម្នាក់ទៀតសុទ្ធតែរងរបួសជារងរបួសធ្ងន់ធ្ងរទាំងអស់ចាដោយសង្ឃឹមរសតិចណាខ្ញុំទើបតែជួយឲ្យមដាយកូនគេបានជួបគ្នាវិញឥឡូវបាយជាលោកឡានមិនមេត្តាអាយុជីវិតគ្នាសោះយ៉ាងណាមិញរហូតមកដល់ម៉ោងនេះក្មួយតូចត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់ម្ដងទៀតនៅមន្ទីរពេទ្យដដាល ជាមួយនឹងលោកយាយរបស់ខ្លួនចាដែលត្រូវបានតាក់តងឲ្យទៅជួយមើលចៅនៅពេទ្យសាជីថ្មីខ្ញុំមានតែសូមអធិដ្ឋានឲ្យក្រុមឆ្លងផុតនៅគ្រោះមួយនេះផងទីចោះជាចុងក្រោយខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលបានយកចិត្តទុកដាក់ព្រមទាំងបដិអណិតអាសូរសូមចូលរួមចាគឺជួយចូលរួមជួយដល់ចាទីរុ តូចម្នាក់នេះចាថ្ងៃទី5ខែធ្នូឆ្នាំ2022ទាំងនេះចាបើតាមការរៀបរပ်របស់លោកផនបាឡានៅព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2022នេះគាត់បញ្ជាក់ផងដែរថាចានៅជប់ឈានចោថ្ងៃទី5ខែធ្នូឆ្នាំ2022មានករណីគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយយុវជនម្នាក់បើគ្រោះជនសេរីទំនើបលួនដោយហោះទៅបុកម៉ូតូមួយគ្រឿង plang ទាំងឪពុកមដាយនិងទីរូប្រហាចម្ងាយជាង100ម៉ែត្រចាពីរអ្នកប្តីប្រពន្ធព្រមទាំងកូនតូចមួយដែលទៅទៅចេញពីមន្តីពេតបានធ្វើដំណើរតាមចាកាត់ស្ពីនជ្រោយចង្វាក់ចារថយន្តបង្កកសេរីទំនើប Mazda CX-200T ចាពាក់ស្លាកលេខភ្នំពេញ 2BB9989 បើកបေါ်ដោយបុរសម្នាក់និងអ្នករួមដំណើរម្នាក់ ស្រាប់ទិឹកគ្នាជាមួយនឹងម៉ូតូតាមក្តស្ពានជ្រោយចង្វាក្នុងទីតៅពីលេខមកកើតចាស្រាប់តែមកដល់ចំណុចគល់ស្ពានជ្រោយចង្វាបានបុកម៉ូតូស្កូប៊ីពះស្លាក់កណ្ដាល 1B9978 ពីខាងក្រោយយ៉ាងពេញទំហឹងចាបណ្ដាលឲ្យម៉ូតូនឹងមនុស្សចាមានឪពុកម្ដាយនឹងកូនចាផ្លោងមកជាមួយគ្នាប្រហែលជាង100ម៉ែត្រចាក្រោយ បាក់បុករូចបានព្យាយាមបាក់រត់តាមបណ្តោយផ្លូវកៅចិនដាតែត្រូវសមត្ថកិច្ចតាមខាត់បានហើយបញ្ជូនខ្លួនមកបាក់បោចាមកកាន់ពោះចាគឺបាក់បោមកាន់ពោះរដ្ឋបាលសង្កាត់ជ្រួយចង្វាចំណាយជនរងគ្រោះភ្លាមៗនោះចាសមត្ថកិច្ចក៏បានតាក់ទងទៅហៅជនសងគ្រោះបន្តដើម្បីជោគទៅជាបាល ជាប្រិមន័យស្ដាប់ជាទីគោរពនិងជាទីមិត្ត្រីសម្រាប់អបអរសាទរពិធីនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសសូមអរគុណសូមគោរពលា